ជំរាបសួរលោកស្រីអ្នកនាងកញ្ញាសូមអរគុណលោកអ្នកដែលបានបើកស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងត្រជាតិ RFI នៅពេលនេះមកមួយរសៀលកម្មវិធីព័ត៌មានដែលរឹតមូនីកាសាលាក្រុងភ្នំពេញផ្ដល់ទីតាំង3កន្លែងសម្រាប់ជនពិការច្រៀងដើម្បីបញ្ចប់ការច្រៀងរកថវិកាតាមស្តុកលោកបញ្ជាបណ្ឌិតមុំគង់ថាប្រសិទ្ធភាពនៃការអនុវត្តច្បាប់ថ្នាំជក់និងអនុក្រឹត្យពាក់ព័ន្ធនៅមានកម្រិត នៅស៊ីរីអង្គការយូនីស្កូបរិហារការបំផ្លាញបេតិកភណ្ឌនៅឯទីក្រុងបូរ៉ានប៉ាល់មៀតើសង្គ្រាមពាណិជ្ជកម្មចិនអាមេរិកនឹងផ្ទុះឡើងដែរឬទេលោកត្រាំស្បត់ចូលកាន់តំណែងជាផ្លូវការដាច់ញាដាក់អាមេរិកជាអាទិភាពដំបូងបង្អស់ លោកប៉ាសុជាតវងអភិបាលរាជធានីភ្នំពេញបានបញ្ជាក់ឲ្យដឹងថារដ្ឋបាលរាជធានីភ្នំពេញបានឯកភាពមិនអនុញ្ញាតឲ្យជនពិការជាងតាមទីសាធារណៈនានានៅក្នុងរាជធានីភ្នំពេញទៀតទេដោយចំនួនមកវិញអាជ្ញាធរបានផ្ដល់ទីតាំងជាក់លាក់ចំនួន3កន្លែងដើម្បីឲ្យពួកគេជ្រៀងស្វែងរកថវិកាចិញ្ចឹមជីវិតការសម្រេចនេះបានធ្វើឡើងក្រោយលោកប៉ាសុជាតវងបានជួបប្រជុំជាមួយនឹងជនពិការមួយចំនួនកាលពីរសៀលម្សិលមិញហ្វាន់សុគន្ធារីកា ការបញ្ជាក់ឲ្យដឹងរបស់លោកអភិបាលក្រុងភ្នំពេញប៉ាសុជាតវងនេះគឺធ្វើឡើងតាមរយៈទំព័រ ទីតាំងទាំងបីនោះគឺនៅរមណីយដ្ឋានវត្តភ្នំសួនអតីតទីលានប្រជាធិបតេយ្យនិងសួនច្បារមុខវត្តបទុមបតី លោកអភិបាលក្រុងភ្នំពេញបានបញ្ជាក់បន្ថែមថារដ្ឋបាលក្រុងភ្នំពេញនឹងរៀបចំឆាកតន្ត្រីជូនជនពិការថែមទៀតនៅតាមទីតាំងនីមួយៗខាងលើនេះ បន្ថែមពីលោកនេះសាលារាជធានីភ្នំពេញក៏បានជំរុញឲ្យមន្ត្រីសង្គមកិច្ចរាជធានីត្រូវសហការជាមួយអាជ្ញាធរខណ្ឌសង្កាត់ដើម្បីធ្វើបច្ចុប្បន្នភាពជនពិការនិងត្រូវចុះទៅជួបជាមួយជនពិការទាំងអស់ដើម្បីស្វែងយល់អំពីសមត្ថភាពចំណេះជំនាញដើម្បីមានលទ្ធភាពផ្តល់ការងារដល់ពួកគេផងដែរសូមជម្រាបជូនថាបច្ចុប្បន្ននេះជនពិការដែលជ្រៀងនៅតាមទីសាធារណៈមានប្រមាណ6000គ្រំដោយបានបែងចែកជាក្រុមប្រគុំតន្ត្រីចំនួន5ក្រុមដោយឡែកពីគ
องการชุดบิการกรรมเชื่อมาลุลังทาเวียกือจีเรื่องล่อแต่เหมือนต้อนล่อนะนั่นลอยตีปรุธาชุดบิการเมียนดอเตอร์ปรามกรมแต่อัญญาโทษดอกกันไลน์จีเรื่องเจ๊และแต่ใบกันไลน์ปนอหลุดทาอัญญาโทษกู้แต่ดอตีตั้งปรามกันไลน์ดามใบเอาสมามัดหนึ่งกรมระบบปุกวนบาตามหลุดเงินสายรถกาพดอตีตั้งแต่ใบกันไลน์เวียมีการหลุดบะดอกรมชุดบิการโดยสารแต่กรมดีมุยดีมุยอายหนึ่งเติร์บังการสมาชิกบังแทนติดเจ๊ให้นอมอภิบะขนมกาครุบกรงนี่มายางมายางวิ่งเจ็ดเปอร์เซ็นต์บาร์มิ้นคณีคณีเชิญปิดขนมกรมนู้ประจำน้องได้ปุกี้ตัวบางปีการเชื่องก็มันบานเชิญโดยปุกี้เชื่องในตามบันดาสต็อปตัวใดจำนวนนี้คือจิกได้ปริบารมระบอลงเงินสารอดในทาปุกี้อาจนั่งตรอลอบตัวเชื่องในตามสต็อปวิ่งจีรดายดับไม่จรวมจำนายเลิกกำปูสะพอนอภิสัมนัตนอบสาธารณะหนึ่งปุ่งเรื่องการอนุวัตบับหนึ่งบัญชีบ้านที่อัตเตปารามานในห้านิภัยนี้รัฐบาลจะนิพนธ์เป็นบ้านจันทร์จะเลยนายนอมมุ้ยในอัมพีกาการดำเรือหนึ่งการลมอลางเว้นในแตงซับไซเป็นกิจกรรมแตงอ้อในขนมภูมิศาสตร์จะนิพนธ์เป็นมาตามจะเลยนายนอมมาจากอาชีวกรรมหนึ่งองค์กรเพื่อเปรียบปอนแตงอ้อเตรียมตรวจปีนัดลางเว้นอัมพีตีตังตุ่มห้มคลำซาหนึ่งและขณะปัจจัยกระเต้นในแตงซับไซเป็นกิจกรรมอวบันตรมเตอร์ตามคำสาในลิขิตอนุญาตในการดำเนินจำพวกพลังติดตั้งเพียงปันโนได้ตรวจสีเนื้อหรือบางสละสัญญาสระจ่อปะปวารู้เพลย์ธรรมเชื้อบันดาลสายกิสนิสายกับเหลือกะเนื่องบันดาลกรรมใดกรุประเพณีมาสมัยโลกเปิดใช้ประเทศการอะไรเป็นกิจกรรมคันจำการมดบานเจ้าอบรมดอลอาชีพกรรมเรื่องมิจฉาหมัดดับใบอมจาชีพกรรมแตงนุเจ้ารวมอนุวัตบัพส์ในปีการตรวจเป็นธนามจุ่หนึ่งอนุกัดเปียปอนฉบับในอมปีธนามจุ่ตระบาดดาวปราปราในข่ายอุตสาหพิชนำปีปอนดับปรำกล่าวไอกาดาวปราปราชีมิชนำหมกนี้โลกวิจารณ์มนุษย์มองกุ้งเมื่อขึ้นท่าประสิทธิภาพในการอนุวัตบัพธนามจุ่หนึ่งอนุกัดเปียปอนคือหนึ่งมีนกำลังเอ็งกิมฮ้องรีกา
លោកវិជ្ជបណ្ឌិតមុំកុងហ៊ានអះអាងដូច្នេះដោយសារតែលោកពិនិត្យឃើញថាក្រុមហ៊ុនបារីមួយចំនួនដែលទទួលបានសិទ្ធនាំចូលមកកម្ពុជាពួកគេមិនបានដាក់សារព្រមានលើកញ្ចប់បារីនោះទេហើយបារីដែលគ្មានសារព្រមាននេះក៏ត្រូវបានដាក់លក់ជាសាធារណៈផងដែរម្យ៉ាងទៀតទោះជាផ្ទាំងផ្សាយពាណិជ្ជកម្មត្រូវបានបិទទាំងស្រុងលែងឲ្យផ្សាយនៅតាមផ្លូវសាធារណៈឬក៏តាមកញ្ចក់ទូរទស្សន៍ក៏ពិតមែនតែវាបានជំនួសមកវិញនូវការផ្សាយព
ចតទៅផ្សារប្រតិកម្មបារីនៅតាមក្រុមគោលដៅរបស់ពួកគេរៀងៗខ្លួនទង្វើទាំងនេះលោកមុំកុងចាត់ទុកថាផ្ទុយពីច្បាប់ដែលបានកំណត់លោកបន្ថែមថាតេតតអនុក្រឹត្យស្ដីពីការហាមឃាត់ការជក់បារីនៅកន្លែងធ្វើការនិងកន្លែងសាធារណៈក៏ការអនុវត្តនៅមិនទាន់ទទួលបានប្រសិទ្ធភាពទាំងស្រុងដែរប្រឈមនឹងការអនុវត្តនៅមានកម្រិតយ៉ាងដូច្នេះលោកមុំកុងថាចាំបាច់ត្រូវទាមទារឲ្យស្ថាប័នពាក់ព័ន្ធនិងពលរដ្ឋចូលរួមអនុវត្តឲ
ដែលបានជួយដល់ប្រជាជនក្នុងការទទួលបានការអប់រំពលរដ្ឋជំនាញគ្រោះថ្នាក់ដែលបណ្ដាលមកពីថ្នាំជក់ចនាកដោយតាមលទ្ធផលដែលទទួលបានគឺមិនពេញលេងនេះបើតាមលោកមុំគង់ กรมรัฐากระทรวงสุขาภิบาลทลอบจิงซาประเมียนท่าบายจนนายจุบารัยในกันไหลห้ามคอดเตอร์ปีในปีเมืองเรียลกระทรวงดำรัยอันเนี่ยประกอบระบอลุดอกันไหลทั่วการนึงกันไหลซาแถบเซ็งเซ็งตรึกบัตรสละมัมร้านในการห้ามจุบารัยหรือบังไฮไซน์ผลิตภัณฑ์ทำจุขนึงรู้มือจ่าชีวกรรมได้มันอันวัดตามประกาศระบอกระทรวงปวกเก้นนึงตัวกาผ่าปีในจำนวนประเมืองเรียล สมัยจัตหาประชาชนกัมพูชีจุดมุ่ยมือเนี่ยขนมจุ่มน้ำประชาชนประมุ่ยเลี้ยงเนี่ยเลือกปีพบโลกบานสลับเรียงรอยชั้นน้ำในสาขาปราประทับจุ่มขนมลูกกลมเย็นเนี่ยสลับในสาขาสโตรปไซมาเร่ประมุ่ยแซนเนี่ยพงได้ตัดประมุ่ยร้อยเลียนดอลลาร์ก็ตระบานจำนายสำหรับติงมาเร่ในกัมพูชีให้การจำนายสำหรับการพิบ้านนักไทยความจุ่มงื้อได้บรรดาหมกปีแถมจุ่มคือเมียนตุ่มโฮมจิงการจำนายและการติงมาเร่โดยชนะการดำล้างป้นถนามจุ่มตระบานเกลือปังท่าอาจช่วยกัดบรรทอย ปัญหาแตงดีบาทยตนีกาประยุทธ์ประชังเกลืองเงินขอดฉบับตัวแตงประเทศสำหรับไทยตีมาไพ่แคมกราชนำปีปอนดาปรำปีบานบังหันท้ากองกำลังสมัติกัดบานบังกราบ50ปีการณ์ในขอดคล้วนมวยไรมาไพ่ปรำเนี่ยสไลด์ดาปรำใบเนี่ยได้ในครั้งนู้การณ์ในจุนโดเกลืองเงินมีนสามสกการณ์ในขอดคล้วน50ปรำใบเนี่ยหนึ่งการณ์ในเกลืองปราปราเกลืองเงินมาไพ่มวยการณ์ในขอดคล้วน60ปรำปีเนี่ยสมัติจัตหาประมุขรัฐบาลกัมพูชีบานดาเช่นในแผนการ ในปียุทธศาสตร์การประยุทธ์ประชังตนหนึ่งเครื่องยนต์กฎฉบับเลือกตีมวยระยะเปรย์ประมุ่ยไข่ที่จะปิดไข่ตีมวยไข่มกราดไข่ตีสามสับไข่มิถุนายนปีบอลดับปรำปีคือดับเบย์ประยุทธ์ประชังเครื่องยนต์ในกัมพูชีเอาการแต่ครั้งคล้านั่งตัวบานรัฐพลออประสาลางแทนทิพย์พง สำนวนเรื่องบัตรละเมิดจุลภพชนำปีปอนดาประมุ่ยมีการถอยจ่อบาเปรียบเทียบตัวอย่างไปโดยขณีย์ครูชนำปีปอนดาประมขณะได้ชนำนี้แต่บางเกลือมปึงท่าการในบังกราบบัตรละเมิดในซาดหนึ่งการล้างได้ซาแต่สมโตหนึ่งถอยจ่อได้ซาแต่รัฐบาลปงเรื่องยุติการบังกราบบัตรละเมิดจุลภพในบัตรระบายการระบอกกระทรวงกสิกรรมบัตรตามระบายการในครูชนำปีปอนดาประมุ่ยสำนวนเรื่องบัตรละเมิดจุลภพมีจำนวนใบปอนประมุ่ยร้อยห้าสิบการใน ในขนงนุบัตรละเมิดตักทราบจำนวนใบปอนบุญร้อยเจ็ดสิบแปดการในหนึ่งสมมติจำนวนมวยร้อยเจ็ดสิบแปดมวยการในจำนวนนุมีการถอยจอดบาดเพียบแต่หนึ่งชนะปีปอนดับแปมดันมีสำนวนเรื่องบัตรละเมิดจุลภพจำนวนใบปอนประมุ่นร้อยเจ็ดสิบบุญการในในขนงนุบัตรละเมิดตักทราบจำนวนใบปอนประมุ่ยร้อยสามสิบใบการในหนึ่งบัตรละเมิดสมมติจำนวนมวยร้อยสามสิบใบการในระบายการได้บรรทัดที่แท้กระทรวง กษตรกรรมรวมแจ้งสมัติกระจุ่มเงี้ยงกับปุ่งตาบรรทอจุ่มร้นกาเจ้าตัวปิ่นเนตหนึ่งเงี้ยวิธีนาการดับใบลบบำบัดบาลเมืองในซาตามกรุบรูปเพียบกล่าวเกษตรกรรมจิมวยหนึ่งกระดาบบัญชีการไอกับเพียบเรทีนีแคท กระทรวงมหาดไทยบัญชาลิขิตการประทินคณะกรรมการจีริบจำการบัญชีนัดจุ่มเบนลัตพอสในอัมพีการบัญชีเพียบสลบฉบับในตัดสินบัญชีขมายระบบจนได้เตรียมการเก็บดังจุ่มตัวลบชมุ่ยเจนปีบัญชีบัญชีดับบงกระทรวงมหาดไทยบัญชาบรรทุกปีบานจัดเอาอาเกะนิกระทานอัตสินกรรมทั่วการใช้จ่ายอย่างยกจตุกดะเจียลัตพอสเราขึ้นท่า
อัตสัญญาบันสัญจิตขมายจำนวนมวยร้อยห้าสิบปีตนันเลยจีอัตสัญญาบันสัญจิตขมายกลุ่มรูทไม่ตรมตรึได้เมียนตนันเลยรักษาตุกนงมาสินเมระบอนในยุคธาตุอัตสัญญาคำอัตสัญญาบันสัญจิตขมายหายอัตสัญญาบันสัญจิตขมายจำนวนมาเพย์ตนันเลยคือจีอัตสัญญาบันสัญจิตขมายกลุ่มรูจ้าผมเมียนประปวนปอดเบียนวิเชียสำหรับกรุ๊ปกรองเนื่องรักษาตนันเลยหนุ่ยเดชเน่ดำมาเรื่อยเมียนเปรียบเลียสำสรับเนื่องเหมือนไตร จ้าเตอร์สไลชิวตัวดอกอาศัยท่านในตามวิธีแคดหาจมพู่เอกสารบรรจัตตาเซียนจำนวนประมาณปีเซนเตียดเอาไปเวลีสำสรับเนื่องเหมือนไตรจ้าสไลชิวดอกตีสังตัวแต่ไม่ดองได้ ด้านล่างชลายกอบตนังกาปรมเมียนระบอบคณะปะประชิจุนกัมพูชีโลกกำสขาดาเชียประเทศสเตตีคณะปะสังกุเชียบาลบรรจัตธาบาปะการอำนาจมันตรายกากาจูบจอจ้าปะประชังก็หนึ่งเตยเตยหนิเย่จมวยหนึ่งประชิจุนในตามมูลฐานโลกกำสขาบัตรายานในชนในขนมเกิดประชุมถนัดดังนอมคณะปะสังกุเชียดิจิทัลคายตุจังประเทศในอาทิตย์ในกาคณะปะเนรเซียลไทยสกมันสามัญฟันสกุลเทียเรกา การเลือกตั้งระบอบลูกกำสุขานิตรบาลบางไฮยังตั้งใจจงพูดระบอบคณะปะสังครุจิตบอลโต๊ะปีคณะปะประชังบานเป็นจอบเกิดประชุมระบอบครวนลูกเองใช้เอียงบานเป็นเจ้ามันแทนทาคณะปะสังครุจิตจองชุบจอจ้าจึงไม่คณะปะประชิจงการเมืองดามไม่ไปเพียรสาคเนียดอสไลปัญหาระบอบจิตปนท้ายบานคณะปะการอำนาจมันเตรียกาจอจ้าตีนุคือคณะปะประชังก็มันบังไอ้บังอองได้ปุ๋ยกุยเตรียจ้าเตยชุบจึงไม่ประชีพประรอดในมูลฐานบาตามมันเตรียจองพูดรุนิคือประชีพประรอด นี่ฮะคือจินเนตดอสไลปัญหาจงครอยได้ทุลังตามระยะสันหลักชนนุ่แต่มาดองการบังหายจมหอระบกนาปะประชังเนปินี้คือทุลังจอมเปี้ยได้กนาปะประชิจกรรมเชียบบานบังหายกายวิกามันจ้องจูบจ่อจ่าจึงมวยกนาปะสังกูเชียตามระยะการเลือกเตยจูบเขี้ยมันกำนัดเจรียการเลือกเปี้ยนี้ก็พรุ่งแต่ลูกยิ่งจำเป็นหุ่นแสนได้จีบประเทศกนาปะประชิจกรรมเชียบบานสนาอิทเฟอร์บิซาตนากรรมประกาศใส่สปรัมใบทำไมใบในบอดเป็นเชียบติดขนมในรอดเพียได้มีนิสมาหนึ่งการลบเจ้าดำไนประเทศมาเตะผิดติงหนึ
ដែលមិនមែនជាការទទួលខុសត្រូវរបស់គណៈបកសង្គ្រោះជាតិនោះទេព្រោះថាការជួបចរចាគ្នាគឺកូនសាស្ត្រស្ថិតនៅក្នុងដៃគណៈបកប្រជាជនកម្ពុជាឯណោះលោកអេងឆៃអៀងបានសង្កត់ធ្ងន់បន្ថែមថាបើសិនគណៈបកកណ្ដាលមិនចង់ជួបចរចាទេនោះគណៈបកប្រឆាំងក៏មិនដឹងធ្វើយ៉ាងម៉េចដែរហើយគណៈបកប្រឆាំងក៏មិនអាចទៅលើកជង្គង់សូមជួបចរចាបានដែរ ទោះបីបង្ហាញចំហងាកទៅជួបជាមួយប្រជាពលរដ្ឋនៅមូលដ្ឋានចំនួនការមិនចង់ជួបចរចាពីសំណាក់គណៈបកប្រជាជនកម្ពុជាយ៉ាងណាក៏ដោយក៏នៅពេលនេះគណៈបកសង្គ្រោះជាតិនៅមិនទាន់បង្ហាញពីការបរិច្ឆេទច្បាស់លាស់របស់ថ្នាក់ដឹកនាំដែលត្រូវចុះទៅមូលដ្ឋាននោះឡើយសូមបញ្ជាក់ថាបន្ទាប់ពីត្រូវបានដឹកលែងទោះកាលពីចុងឆ្នាំ2016លោកកឹមសុខាប្រធានស្ដីទីគណៈបកសង្គ្រោះជាតិចង់ចុះទៅជួបពលរដ្ឋនៅមូលដ្ឋានភ្
ជួបអ្នកគ្រប់គ្រងរបស់ខ្លួនបានទៀតនេះក៏ព្រោះតែលោកចង់ជួបចរចាជាមួយគណៈបកប្រជាជនកម្ពុជាដើម្បីស្វែងរកដំណោះស្រាយលើបញ្ហាមួយចំនួនសិនយ៉ាងណាមិញមកដល់ពេលនេះការជួបចរចាគ្នានោះនៅតែជួបឧបសគ្គដដែល លោកនាយរដ្ឋមន្ត្រីហ៊ុនសែនបានសម្រេចមិនយកកម្រៃលើទឹកថ្កាសម្បត្តិយន្តហោះពីភ្នំពេញទៅសៀមរាបនិងថ្លៃចូលទស្សនាប្រាសាទបុរាណខ្មែរនៅឡើយពីវាគ្មានបរទេសនិងអ្នកសេដ្ឋកិច្ចដែលចូលរួមវេទិកាសេដ្ឋកិច្ចពិភពលោកស្ដីពីអាស៊ានដែលកម្ពុជានឹងធ្វើជាម្ចាស់ផ្ទះនៅក្នុងការឧស្សាហភាឆ្នាំ2017ខាងមុខនេះការសម្រេចរបស់ប្រមុខរដ្ឋាភិបាលកម្ពុជាធ្វើឡើងនៅក្នុងឱកាសអញ្ជើញចូលជួបវិសាការង
ដែលបានចូលរួមចំណែកលើកម្ពស់សុខភាពសំណាក់ថ្នាក់សាធារណៈនិងបតាមFacebook របស់លោកនីរ៉មតៃហ៊ុនសែនសូមបញ្ជាក់ថានៅថ្ងៃនេះលោកហ៊ុនសែននឹងដឹកនាំគណៈប្រតិភូកម្ពុជាអញ្ជើញវិលត្រឡប់មកកម្ពុជាវិញបន្ទាប់ពីបញ្ចប់កិច្ចប្រជុំនានានៃវេទិកាសេដ្ឋកិច្ចពិភពលោកនៅឯទីក្រុងដាវូសប្រទេសស្វីស ចំពោះនៅក្នុងកិច្ចប្រជុំវេទិកាសេដ្ឋកិច្ចពិភពលោកនៅឯទីក្រុងដាវូសប្រទេសស្វីសកាលពីថ្ងៃទី20មករានោះលោកនាយរដ្ឋមន្ត្រីហ៊ុនសែនបានរិះគន់គោលនយោបាយរបស់លោកអូបាម៉ាជាសាធារណៈគឺជាការរិះគន់ថាអាមេរិកធ្វើឲ្យមានភាពស្មុគស្មាញក្នុងតំបន់អាស៊ីការរិះគន់នេះគឺចំពោះដែលលោកអូបាម៉ាត្រូវវិចបង្វិចចេញពីសេតវិមានដើម្បីទុកកន្លែងឲ្យលោកដូណាល់ត្រាំសូមបញ្ជាក់ស្ដាប់ប្រសាសន៍របស់លោកនាយរដ្ឋមន្ត្
โอ้มาปานจะเจ็บดีตรงไหน
ប្រទេសកម្ពុជាស្វីសចូលរួមឲ្យបានច្រើនឡើងដូចជាការនាំផលិតផលស្វីសដែលមានគុណភាពចូលកម្ពុជានិងនាំផលិតផលកម្ពុជាដូចជាអង្គរជាដើមចេញទៅប្រទេសស្វីសផងដែរជាមួយគ្នានេះដែរប្រទេសស្វីសសន្យាថានឹងបន្តជួយនៅក្នុងការពង្រឹងសន្តិសុខស្បៀងដល់កសិករដោយជំរុញឲ្យកសិករខ្មែរដាំដំណាំផ្សេងៗបន្ថែមក្រៅពីស្រូវ กระทรวงการเงินนั่งบรรดาบรรดาวิจิตรแบบบัญชีกระทรวงดำเนินมุ้ยได้อภิการบรรจุบรรดาสันในการประลองเทสมาธิพิเศษกุเรียบพิเศษกล่าวประพันธ์อัญญาตมุกบอตามประพันธ์คอมพิวเตอร์ในกรุงชนบทปีปอนด์ดับพรำปีนี้ในกรุงสกายชุนดำเนินจะใช้ติมาภัยคายมากระกระทรวงการเงินบัญชีท่าบรรดาประเทศจำนวนดับพรำได้บรรจุปลุกกอเตอร์บุรุษการเงินในสาธารณรัฐกุเรียหนึ่งในบ้านบรรจุชีบรรดาสันในสาตายจำนวนโกตาสำหรับปลุกกอเวิลด์ตลอดหมกวิ้งมีนกำหนด ជាបណ្ដាប្រធានមានអន្តរជាតិនៅសហរដ្ឋអាមេរិកនៃទីបំផុតទៅលោកដូណាល់ត្រាំបានស្មត់ចូលកាន់តំណែងជាប្រធានាធិបតីអាមេរិកទី48ជាផ្លូវការហើយនៅក្នុងសន្ទរកថាជាដំបូងបង្អស់នៅក្នុងនាមជាប្រធានាធិបតីលោកត្រាំបានប្រាជ្ញាថានឹងដាក់ផលប្រយោជន៍អាមេរិកជាអាទិភាពដំបូងបង្អស់នឹងធ្វើឲ្យសហរដ្ឋអាមេរិកខ្លាចជាប្រទេសដ៏អស្ចារ្យម្ដងទៀតនៅអារ៉ាធានីវ៉ាស៊ីនតោនដែរក៏បានកំណែប្រពៃទីឡើងកាន់តំណែងនាថ្
នៅក្នុងពិធីស្មតជុលកាន់តំណែងក្រោមដំណាក់ទឹកភ្លៀងដោយមានវត្តមានប្រជាជនអាមេរិករាប់ពាន់អ្នកចូលរួមលោកប្រធាននៃអធិបតីដូណាល់ត្រាំបានសន្យាថានឹងធ្វើឲ្យប្រជាជនអាមេរិកខ្លាចជាម្ចាស់ប្រទេសដ៏ពិតប្រាកដហើយគ្មាននរណាម្នាក់ត្រូវបានបំភ្លេចចោលដោយពេលមុនទេលោកត្រាំអះអាងថាចាប់ពីពេលនេះតទៅអាមេរិកនឹងត្រូវដើរទៅមុខដោយចក្ខុវិស័យមួយថ្មីតាមរយៈការដាក់ផលប្រយោជន៍អាមេរិកជាអាទិភាពដំបូងបង្អស់ការសម្
ដែលដំបងឡាយក្រុងរៀបចំធ្វើដោយសន្តិវិធីប៉ុន្តែក្រោយមកបានឡើងកម្ដៅខ្លាយជាអំពើហិង្សាមានការដុតរថយន្តគប់បំថ្មវាយបំផ្លាញកញ្ចក់ហាងទំនិញនិងកំទេចម៉ាស៊ីនលក់ប្រាក់ ATM ពូលីសអាមេរិកមានជំរឿអ្វីផ្សេងក្រៅតែពីប្រើថោកដៅបង្ក្រាបក្រុមបាតកោវិញដោយប្រើប្រាស់ស្ប្រាយម្រេចនិងគ្រាប់បែកផ្សេងហេតុការណ៍នេះបានបណ្ដាលឲ្យពូលីសចំនួន 6នាក់រងរបួសធ្ងន់ស្រាលខណៈក្រុមបាតកោចំនួនជាង 200នាក់
ហើយឬមិនចង់វាបានឆ្លោះបញ្ចាំងអំពីភាពប្រេះស្រាំនៅក្នុងសង្គមអាមេរិកព្រោះសូមកុំភ្លេចថាលោកដូណាល់ត្រាំគឺជាប្រធាននៃទឹកដីអាមេរិកដំបូងបង្អស់ដែលមានប្រជាប្រិយភាពតិចបំផុតនៅពេលស្បត់ចូលកាន់តំណែងលោកត្រាំប្រហែលជាបានយល់អំពីបញ្ហានេះដែរទើបបានជានៅក្នុងសន្ទរកថាឡើងកាន់តំណែងលោកបានថ្លែងថាប្រជាជនអាមេរិកត្រូវតែបើកចិត្តហើយជឿជាក់ពីការយល់ឃើញខុសៗគ្នារៀងៗខ្លួនដោយភាពស្មោះត្រង់ ហើយជាថ្មីម្ដងទៀតលោកបដញ្ញាថានឹងធ្វើឲ្យសហរដ្ឋអាមេរិកក្លាយជាប្រទេសដ៏អស្ចារ្យឡើងវិញ ហើយនៅតែប្រមាណម៉ោងក្រោយពីបានឡើងកាន់តំណែងជាប្រធានាធិបតីទី48នៃសហរដ្ឋអាមេរិកលោកដូណាល់ត្រាំគឺបានចុះទៅលិខិតជាលើកដំបូងបំផុតនៅក្នុងការិយាល័យប្រធានាធិបតី Oval Office នៅឯស្តាវីមានដើម្បីបង្គាប់ឲ្យលោកចោលច្បាប់ធានារ៉ាប់រងសុខភាពអូបាម៉ាឃែរដែលជាមរតករបស់អតីតប្រធានាធិបតីបារ៉ាអូបាម៉ាគូបញ្ជាក់ថាកាលពីអំឡុងពេលនៃយុទ្ធនាការឃោសនាបោះឆ្នោតជ្រើសរើសប្រធានាធិបតីអាមេរិកមហាសិទ្ធិអចលនទ្រព្
ចោលភ្លាមៗនៅពេលដែលលោកបានឡើងកាន់តំណែងជាប្រធានាធិបតីថ្មីរបស់សហរដ្ឋអាមេរិក តើចិនជាសត្រូវរបស់អាមេរិកឬទំនាក់ទំនងចិននិងអាមេរិកដែលស្គាល់ភាររកម្មរបស់គ្នារួចហើយនៅក្នុងអាណត្តិដឹកនាំរបស់លោកអូបាម៉ាទំនងជានឹងមិនប្រសើរឡើងដោយនៅក្នុងអាណត្តិរបស់លោកគឺលោកដូណាល់ត្រាំ់ដែលបានស្បាត់ចូលការដំណែងជាប្រធានាធិបតីថ្មីរបស់អាមេរិកកាលពីថ្ងៃសុក្រម្សិលមិញនោះនៅមុនជាប់ឆ្នោតលោកដូណាល់ត្រាំ់ធ្លាប់បានសន្យាហើយថាលោកនឹងដាក់ប្រទេសចិននៅក្នុងបញ្ជីស្បែកខ្មៅរបស់ប្រទេសដែលធ្វើ
miên đại lý tế, sẵn kìm bình trị cảm rào viên chân nâng ảm rích, dương đập chiếm bộ phá. Bế kháng tam đàn cho kênh nếch bị thị sự bắt cho căn đồng này và thi nơi thập đấy rồi bỏ lục đô nạc trầm. Rất thấp bị bác chân trong nâng thả, ta nơi bê khai chi bởi thi nơi thập đầy ảm rích bên chụp bạp hỏi nút. Lục đô nạc trầm nâng chạy vị thi nạc ca, ăn đồ vọt nơi cô nơi dụng bài bạch trang chấn, đôi để lục thọc ban lực láng chàng nơi bê thầm ในขนมเปโคสนาเราสำเร็จชนะแต่กระจุนโดนัลด์ทรัมป์บานจึงอ้อจอดประกันจันท่าจีเนียลุยการเงียบบอกไปจีจุนอเมริกันหายหนึ่งลุยเลยอเมริกสำหรับลูกทรัมป์จันบันทัวจึงลุยมันสมัครตรองในบานตุ่มเลียดดมลายลุยย้อนดอฮอลทเวกรมหุ่นอเมริกันร้องกลัวมันอาจตะกุดประเจนบานจึงมวยหนึ่งกรมหุ่นจันในขนมกษัตริย์อเมริกันยุยอร์กไทมส์ลูกโดนัลด์ทรัมป์ชอบบานในยิธาลูกหนึ่งดมลังเปิ้นดาวซ่าสปรัมเพริ้ยรอลเลอร์เพลตพอลนอมเจอร์มอกปีประเจน ในกรมการเงินบอลลูกโดนัลด์ทรัมป์จะสาวลูกพิเทอร์นาวาโรที่ถูกสาปในปัจจุบันหลังลูกโดนัลด์ทรัมป์ถูกบ้านอพยพนิวออร์กเกย์ชุบตึงผลิตภัณฑ์จันการสัตย์จันกลบอลไทมส์ได้ชี้อุปกรณ์โฆษณาระบบปะกุมนิจันถูกบ้านเสียท่าประเทศจันหนึ่งวิบอกเว้นบัตรเซนจีลูกโดนัลด์ทรัมป์ทั่วสังเครียดปัจจุบันประชังจันจันมีมัดจูบายดักคอมเนียบตุลเลอร์อัมเวปิโปธาจันคือจีประเทศติมุยได้มีการในขนมไดในพระบ่มนอลอัมเวจานจึงเกะคือมวยป้อนปอนลินดอลลาร์อัมเวจ ตามกษัตริย์โกลบอลไทมส์เจนไอคอมเรียมซองสึกอเมริกเวนดอยหนึ่งพระอภิวในการบัญชีต้นยนต์ฮอร์บอกรมฮอนบูอิงอเมริกใต้ในนาคาดฮาวเนี่ยน่านั่งจำนั่งปีสังเครียดประจิกรรมประเทศเนเธอร์แลนด์ลุกซี่จินปิงบานยี่ในขนมวิติกาเศรษฐกิจในดาวอสประเทศสวิตเซอร์แลนด์ขมิ้นพิกีนามวยดังชนะดัชในขนมสังเครียดประจิกรรมหนุ่มตีก็ปัญตาสำหรับเนี่ยเศรษฐกิจมวยจำนวนวิ่งเจนได้มีผลิตภัณฑ์ปึงอาศัยตะเลือดที่ซาอเมริก อาจนำรองกรุ๊ปเลี้ยงดาซาแต่ในโยบายดำลังพ้นอากาศระบบโลกโดนัทรัมแต่ดังทางผลิตภัณฑ์เช่นนอมโจลจะอเมริกในชนะปีปอนด์ดับประมุ่ยมีดำไล่ดอลเตอร์ใบรอยไปสปรัมปอนด์เลียนดอลลาร์บัตเซนจีอเมริกได้จีตีซาทอมมอนปอร์บัตเชนรัฐบันตังดอยหนึ่งดำล่างดำไล่พ้นดอลเตอร์ไซส์สปรัมพิโรยตะลึกผลิตภัณฑ์นอมโจลหมกปีเชนเมนุนุผลิตภัณฑ์เช่นนอมโจลจะอเมริกหนึ่งทะเลจอบปีดองหรือก่อจานชินิโกอาถาบาน กลายปีดันดามบันติกรมโบราณปาลเมียปีกองทัพซีรีหมกเว้นการปีคาทนุกรมชาติอิสลามบังบังพลิกบังพลานไปแต่กับพรประวัติศาสตร์ในตินูจิตวิมารองเตียนไทยซอกมาเผยมักกะระองค์การยูเนสโกบันบอริฮะเนื่องจากตกตุงเวกรมรัฐอิสลามท่าจีบอกกระสังเครียมแต่ตรงตัวเนื่องสังเครียมซีรีตุกี้บันตัวตัวสกอตเชลติมุยอัมพีสระสำคัญระบบโลกอาซาดในโครงการจูรุมดอสไรจุมลุในซีรีปริมซึนสลินะจุนปอดมินพิสดา ยงตามรูปเพียบไกลระนอบทำไมนี่กรมจิฮารอดอิสลามบานบำเพ็ญกิจการพิเศษอาคีประวัติศาสตร์เตตราปิลขนมกรงโบราณมือนี้เตตราปิลตระบานซองล่างในจงศตวรรษที่ใบชีศตวรรษตระจ้าตระจ้องกรามกาครุกรงระบบสไลด์เรโนบีจุงนนุ
ទីក្រុងបារានប៉ាឡាមៀមានអាយុកាលជាង2000ឆ្នាំហើយហើយត្រូវបានយូណេស្កូចាត់ទុកជាបេតិកភណ្ឌមនុស្សជាតិពិភពលោកក្រុមជីហាតរ៉តអ៊ីស្លាមបានកាន់កាប់ក្រុងនេះកាលពីខែឧសភាឆ្នាំ2015និងបានបំផ្លាញទីតាំងជាច្រើននៅទីនោះកងទ័ពស៊ីរីក្រោមជំនួយរបស់រុស្ស៊ីបានវាយយកក្រុងប៉ាឡាមៀបានវិញនៅខែមីនាឆ្នាំ2016ប៉ុន្តែខែធ្នូមុននេះក្រុមជីហាតបានវាយយកក្រុងបារានមកវិញដដែលចន្លោះថ្ងៃ23ធ្នូខែមុនដល់ថ្ង
ប្រធានសារមន្ត្រីសេរីមិនយល់ថាហេតុអ្វីបានជាគ្រប់ភាគីចំនួនសេរីដែលឆ្លុះគ្នាខាងនយោបាយបែរជាមិនលើកលែងដល់បតិកភណ្ឌវប្បធម៌ទៅវិញ ក្នុងសមរភូមិភាគកណ្ដាលសេរីនៅមិនឆ្ងាយពីក្រុងបូរ៉ាន់ប៉ាឡាមៀការប្រយុទ្ធគ្នាបានបន្តជាថ្មីក្រុមជីហាតរដ្ឋអ៊ីស្លាមបានបន្តសម្រុកទៅអាកាសយានឋានយោធាថៃហ្វួរដើម្បីទប់ស្កាត់មិនឲ្យកងទ័ពសេរីអាចចូលទៅដល់ផ្លូវដែលភ្ជាប់ក្រុងបូរ៉ាន់ប៉ាឡាមៀទៅទីក្រុងហូមសការពីថ្ងៃព្រហស្បតិ៍ការប្រយុទ្ធនៅជិតអាកាសយានឋានយោធាបានសម្លាប់សកម្មជនជីហាត នៅអាឡេតវិញការវាប្រហារផ្លូវអាកាសការពីថ្ងៃព្រហស្បតិ៍បានសម្លាប់សកម្មជនជីហាត់ប្រមាណ40នាក់មកពីក្រុមហ្វាតេអាឆាំហ្វាតេអាឆាំគឺជាក្រុមប្រជែងនឹងក្រុមជីហាត់រដ្ឋអ៊ីស្លាម ថ្ងៃសុកម្សិលមិញទូគីប្រាប់ថាក្រុមជីហាត់រដ្ឋអ៊ីស្លាមបានបង្កភារកម្មរថយន្តធ្វើឲ្យស្លាប់ទាហានទូគីប្រាំនាក់នៅភៀកខាងជើងសេរីត្បិតថាទូគីយល់ថាលោកអាសាត់ជាអ្នកទទួលខុសត្រូវមហន្តរាយនៅសេរីប៉ុន្តែជាលើកដំបូងម្សិលមិញទូគីទទួលស្គាល់ថាវត្តមានលោកអាសាត់មានសារៈសំខាន់ក្នុងដំណោះស្រាយចំនួនសេរី តែនៅទូទាំងប្រទេសកម្ពុជាក្នុងសប្តាហ៍នេះមានព្រឹត្តិការណ៍សំខាន់ៗអ្វីខ្លះបានកើតឡើងយើងស្ដាប់វ៉ាន់សុគន្ធា កាលពីថ្ងៃច័ន្ទលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានស្នើឲ្យលុបចោលតំណែងប្រធានមតិភិតិច្នៅក្នុងរដ្ឋសភាលោកនាយករដ្ឋមន្ត្រីបានបញ្ជាក់ថាបើយន្តការដែលទើបបង្កើតឡើងតាមរយៈប្រកាសសាយសប្របីថ្មីបីនៃបទបញ្ជាផ្ទៃក្នុងនៃរដ្ឋសភាធ្វើអភិបាកក្នុងការធ្វើការដោយរួមទាំងការប៉ុនប៉ងប្រើប្រាស់វាដើម្បីចរចាដល់លែងអ្នកទោសនោះលោកស្នើឲ្យធ្វើវាសោធនកម្មប្រកាសថ្មីនេះតែម្ដង ការធ្វើវាសោធនកម្មប្រកាសថ្មីនេះមានន័យស្មើនឹងការលុបចោលប្រធានក្រុមអតិថិជននិងប្រធានក្រុមថ្នាក់ដឹកនាំតំណាងរាស្ត្រនៅក្នុងរដ្ឋសភានៅថ្ងៃច័ន្ទដែរគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតហៅកាត់ថាកោជបបានបើកសវនកម្មជាលើកដំបូងលើកបណ្ដឹងសុំឲ្យមានការលុបឈ្មោះជនបរទេសជាង4000នាក់ចេញពីបញ្ជីឈ្មោះបោះឆ្នោតដែលក្រុមអ្នកច្បាប់របស់គណៈបកប្រឆាំងសង្ស័យថាមិនមានសញ្ជាតិត្រឹមត្រូវ នៅក្នុងសវនកម្មនោះក្រុមមេធាវីរបស់គណៈបកប្រឆាំងបានទទួលថាមានភាពមិនប្រក្រតីនិងបានស្នើសុំឲ្យកោជបកោះហៅចុងចម្លើយមកឆ្លើយឆ្លងគ្នានៅក្នុងអង្គសវនកម្ម នៅថ្ងៃទី17ខែមករាខតការឡៃរបស់លោកសខេងរដ្ឋមន្ត្រីក្រសួងបរទេសបានបញ្ជាក់ជាថ្មីថាជំនួបពិភាក្សារវាងថ្នាក់ដឹកនាំតំណាងរាស្ត្រនៃគណៈបកប្រជាជនកម្ពុជានិងគណៈបកសង្គ្រោះជាតិត្រូវលើកទៅពេលក្រោយវិញការលុបចោលជំនួបដែលគ្រោងធ្វើឡើងនៅថ្ងៃទី25ខែមករាការឡើងក្រោយពីមានការព្រមមានមួយពីនាយករដ្ឋមន្ត្រីជុំវិញការលុបចោលតំណែងប្រធានថ្នាក់ដឹកនាំតំណាងរាស្ត្រមតិភិតិច្នៅក្នុងរដ្ឋសភាយើងស្ដាប់សេចក្តីរ
ลูกกรรมสคาประเทียนถนัดดักนอมดำนางเรียนในคณะปะสังครูชิตได้กรุงฟื้นในเมาส์ประมุ่นเปิดทั้งไงตีมาเพย์ปรามคาแมกราในรัฐสภีนึงไตรลึกเปี้ยเตอร์ทั้งไงกลายเวงลูกยมสวรรค์เนี่ยนอมปีคณะปะสังครูชิตบานเตอร์ตัวปอดมีนปีกาลึกเปี้ยในกาจูปีเพียซาคเนียนิหายลูกบัญเชียท้าจมพัวกาจูปเนียนเปี้ยนาเตียนุคืออาศัยลือคณะปะการอำนาจจำนายคณะปะสังครูชิตจูปเปี้ยนากว่าบานได้ลูกยมสวรรค์ก็จอกนั่งปีมูลละฮัดได้คณะปะการอำนาจเจตแต่ลึกเปี้ยใน
ในบัตรบัญชีไตขนองในรัฐสภาเวงโดยสารประกาศสารสัมบัติไม่เวียปิบัตฟื้อการได้ร่วมแต่งกาปนปองปราปราเวียดับใบจอจ้าดอกเลนเนตุได้ลูกจัดตุกท้าปะปัวดอกลำนาตุลาการลูนิจูดับบรรทัยท้าบายุนกาได้ตื้อบังกาลางตามระยะประกาศสารสัมบัติไม่เวียปิบัตฟื้อการได้ร่วมแต่งกาปนปองปราปราเวียดับใบจอจ้าดอกเลนเนตุได้บังเพียนดอกลำนาตุลาการพองนุยื่นไตรแต่ฟื้อวิสาตนาการประกาศสารสัมบัติไม่หายเวิร์ตปราประกาศสารสัมบัติไม่ในบัตรบัญชีไตขนองในรัฐสภาเวงโดยสารประกาศสาร
ដែលបានចូលរួមចំណែកលើកម្ពស់សុខភាពសំណាក់ថ្នាក់សាធារណៈនិងពិភពលោកប្រចាំឆ្នាំ2017នៅប្រទេសស្វីសដែលប្រព្រឹត្តទៅរយៈពេល4ថ្ងៃក្រោមប្រធានបទការរៀបចំប្រព័ន្ធពិភពលោកប្រជុំនិងភាពមិនច្បាស់លាស់នៃនយោបាយនិងសេដ្ឋកិច្ច នៅពេលបាកម្មវិធីនៅល្ងាចនោះក្នុងទីក្រុងដាវ៉ូលោកខុនសែនបានថ្លែងថាគុំមិនដល់3នាទីផងហើយលោកបានឆ្លៀតលើកសរសើរពីខ្លួនឯងដែលកាន់អំណាចបានយូររហូតដល់ជិត40ឆ្នាំ មេធាវីកាពីក្តីរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែននៅព្រឹកថ្ងៃទី15មករាបានដាក់ពាក្យប្តឹងប្រធានគណៈបកសង្គ្រោះជាតិទៅកាន់តុលាការរួចរាល់ហើយជាបណ្តឹងទាមទារប្រាក់1លានដុល្លារពាក់ព័ន្ធទៅនឹងការបូរហាគេជាសាធារណៈគណៈបកសង្គ្រោះជាតិថាមិនមានអ្វីគួរចាប់អារម្មណ៍នោះទេដោយឡែកនៅវិភាគបានមើលឃើញថានយោបាយតានតឹងនិងធូរស្រាលគឺជារឿងធម្មតាសម្រាប់អ្នកនយោបាយខ្មែរប៉ុន្តែរឿងនេះធ្វើឲ្យពលរដ្ឋបាក់ទឹកច
ដែលបានធ្វើឲ្យមានការប្រឆាំងនឹងគណៈបកប្រឆាំងដែលកំពុងនិរទេសខ្លួនរូបនេះបានថ្លែងនៅក្នុងប្រទេសបារាំងថាលោកនាយករដ្ឋមន្ត្រីបានប្រើប្រាស់ទឹកប្រាក់ 1 លានដុល្លារសូកញ្ញាធីសវណ្ណថាដែលធ្លាប់ជាអ្នកស្មោះស្ម័គ្រនឹងគណៈបកសង្គ្រោះជាតិឲ្យវាយប្រហារនិងរករឿងគណៈបកប្រឆាំងធំជាងគេមួយនេះ មេធាវីកាពីក្តីឲ្យលោកនាយករដ្ឋមន្ត្រីបានអះអាងថាបណ្ដឹងនេះគឺជាបណ្ដឹងរឹងមាំដោយសារតែមានភស្តុតាងគ្រប់គ្រាន់គួរក៏សម្គាល់ថាក្រៅពីបណ្ដឹងរបស់ប្រមុខរដ្ឋាភិបាលកញ្ញាធីសវណ្ណថាដែលបច្ចុប្បន្នមានសមណ្ឋិតនិងបកកណ្ដាលណាតក៏បានប្តឹងលោកសំរងស៊ី 1 មណ្ដងដែរនៅក្នុងបទបរិហាកេដូចគ្នាហើយទៀមទាទឹកប្រាក់23.5ដុល្លារគណៈបកសង្គ្រោះជាតិមិនចាប់អារម្មណ៍ចំពោះបណ្ដឹងជាបន្តបន្ទាប់ដែលប្តឹងប្រធានគណៈបករឿងកោដំណាងរាសនាមួយនោះទេព្រោះថារឿងនោះគឺជារឿងធម្មតាទៅហើយលោកអេងឆៃអៀងអ្នកនាំពាក្យនៃគណៈបកសង្គ្រោះជាតិបានមានប្រសាសន៍ថាគណៈបកទុកឲ្យតុលាការប្រជាពលរដ្ឋជាអ្នកកាត់ក្តីនិងផ្ដល់យុត្តិធម៌ឲ្យបកប្រឆាំងចំពោះបណ្ដឹងដែលកំពុងតែបន្
miền bản đăng chọp luôn chấm luôn buôn bản thảm tiết tỷ muối cứ chưa bản đăng pi lục hào nằm hóng tỷ pí bản đăng pi lục hành sầm rần pro thiên rạt sập hía tỷ bảy cứ chưa bản đăng lục xong xuyến manu chấm đất lục nị chỗ rạt tham ăn trầy nằng tỷ bốn cứ chưa bản đăng xong cầm đất chưa môi lục hồng sập húa đây pi pành hà prong đan campuchia việt nam của các sân cỏ thả sát thân ở phía nội địa bài trong cầu này ban bị vót rừng rớt tại cát đá nâng rồi ha bom phật thay này cái nạn bạo bạo chế chốn ban bạc ca bên dưới biển ca cho cha đại kim ca cầm nón bạc ca vì sao tận cam đỏ đầm này bờ trên cầm đầm nang riêng phía tết trên pi bạo bạo trắng hai lâu này đăng mê bạo bạo trắng mũi bàn thảm tiệt cầm đẹp việt phía nội địa bài nơi campuchia miền chỉ át đôi chia lục u vi rẽ mình chạp ở rõm trong phố ca về vọt đó rồi hả? Này sẽ thả nạp hiệp nội dụng bài Campuchia nụ lâu ý. Bố thả, việc cứ chia dựa ra xa riêng riêng khuôn này nạp nội dụng bài đang bị bác để át chênh một bí ca cho cha nơi cao chạc mình trao râu khỉ. Đang nào có đói trong phố ca để giả ca nghiệp bê bà cho bón, lúc ưu việc bán bụi bà rõm trong phố ca bạc tận chất rõ bọc bảo chia bố rõt đã nộm đó ca bạch chà nơi cung sân cúm nâng bằng ca bạc để giả ca áp ua xâm rạp nạp viên nội dụng kinh.
លោកមេតសវណ្ណរៈនឹងសកម្មជនបកសង្គ្រោះជាតិ Lúc biệt sản phẩm ra thuộc trường bán sản phẩm bộ ngôi trường mộng bình, bọn tiêu tố rửa phim mà phê chân rụi mặc hói chấm phùa bọn lửa bởi RFI Rốt thập phí bạc cảm chứa nửa khổng sắp ra này, bạn này đang bị cả lộp cháu xa mạng dụt dô thiết trên môi xa rõ đàm rịch. Chỉ lùm hát xa mạng dụt dô thiết trên mạng mạng cầu đại trước bạn rịp trong thư phương trường rõ chân nắm rùm khả nha, bạn bị chân nắm còn lòng bực hỏi. Cô xung cả phí chứa cảm chứa bạn hạ ăn bạp xa bọn miền thà, cả phá á xa mạng dụt dô thiết trên mạng cầu chân nắm ní, mình sẽ thật khổng ẩn bộ chân tế mà tôi bây chỉ chân tiếp tại thư phương xa mạng dụt trên môi cảm chứa cả phí khai môn cầu đòi. Xung đạp xịt đi cả rõ bộ âm rịch nà chỉ thầm mây. ការផ្អាកសម្យុទ្ធយោធាឆ្នាំអង្គរដែលកម្ពុជាបានធ្វើរួមគ្នាជាមួយអាមេរិកប្រាំពីរឆ្នាំកន្លងមកហើយគឺដោយសារតែកម្ពុជាកំពុងជាប់រវល់នៅក្នុងប្រតិបត្តិការបង្ក្រាបគ្រឿងញៀនខុសច្បាប់និងត្រូវត្រៀមខ្លួនការពារសន្តិសុខសម្រាប់ធ្នាប់សម្រាប់ការបោះឆ្នោតឃុំសង្កាត់នៅក្នុងខែមិថុនាខាងមុខនេះគឺជាការអះអាងរបស់លោកឈុំសុជាតិអ្នកនាំពាក្យក្រសួងការពារជាតិកម្ពុជាជាការកត់សម្គាល់ការសម្រេចលុបចោលសម្យុទ្ធយោធា
ปีคายธนุឆ្នាំ 2016នៅខេត្តកំពង់ស្ពឺជាសម្ពាធរួមគ្នាដ៏ធំមិនធ្លាប់មានរវាងកងយុទ្ធពលខេមរៈភូមិន្ទកម្ពុជានិងកងទ័ពរំដោះប្រជាជនចិនដោយមានការចូលរួមពីនាយទាហាននៃប្រទេសទាំងពីរប្រមាណជិត 400នាក់ក្នុងគោលដៅផ្លាស់ប្តូរបទពិសោធន៍លើកិច្ចការមនុស្សធម៌ជួយសង្គ្រោះនិងប្រឆាំងភេរវកម្ម យ៉ាងណាក៏ដោយអ្នកនាំពាក្យក្រសួងការពារជាតិកម្ពុជាបានបញ្ជាក់ច្បាស់ថាការសម្រេចលុបចោលសម្ពាធយោធាជាមួយអាមេរិកនាពេលនេះមិនពាក់ព័ន្ធជាមួយឥទ្ធិពលចិននៅកម្ពុជាទេនឹងថានៅក្នុងវិស័យយោធាកម្ពុជាមានកិច្ចសហប្រតិបត្តិការជិតស្និទ្ធទាំងជាមួយអាមេរិកនិងចិនព្រមទាំងប្រទេសផ្សេងទៀតផងដែរគោលរំលឹកជូនថាអរិយាពេលប្រាំពីរឆ្នាំកន្លងមកហើយកម្ពុជានិងសហរដ្ឋអាមេរិកបានរៀបចំលំហាត់សម្ពាធយោធារួមគ្នាឲ្យ
ខ្នងប្រតិបត្តិការរក្សាសន្តិភាពនិងមនុស្សធម៌តាមពីឆ្នាំ2016កន្លងទៅនៅក្នុងពិធីបិទលំហាត់សម្យុទ្ធលោកអាយកៈរដ្ឋទូតអាមេរិកប្រចាំនៅកម្ពុជាបានចាត់ទុកសម្យុទ្ធឆ្នាំអង្គរជាសម្យុទ្ធមួយក្នុងចំណោមសម្យុទ្ធប្រចាំឆ្នាំសំខាន់ៗនៅក្នុងទំនាក់ទំនងយោធារវាងអាមេរិកនិងកម្ពុជាលោកថែមទាំងសង្ឃឹមទៀតថាសម្យុទ្ធដ៏សំខាន់នេះនឹងបន្តពង្រឹងកិច្ចសហប្រតិបត្តិការយោធារវាងប្រទេសទាំងពីរឲ្
ដែលបានចូលរួមចំណែកលើកកម្ពស់សុខភាពសំណាក់ថ្នាក់សាធារណៈនិងពិធីបុណ្យ ជាប្រតិកម្មតបអ្នកនាំពាក្យរដ្ឋាភិបាលបានហៅការលើកឡើងរបស់អង្គការអន្តរជាតិនេះថាជាសម្ដីរបស់ជនពាលការពិធីថ្ងៃប្រហោះនៅក្នុងសន្និសីទសារព័ត៌មានស្ដីពីការការពារនិងអភិរក្សធនធានធម្មជាតិលោកសាយសំអល់រដ្ឋមន្ត្រីក្រសួងបរិស្ថានបានបង្ហាប់ឲ្យដឹងពីគម្រោងដាក់បញ្ចូលតំបន់ធម្មជាតិចំនួន 1,000,000 ហិកតានឹងមានចំនួនសរុបទាំងអស់ជាង7លានហិកតាដោយឡែកគណៈកម្មាធិការជាតិរៀបចំការបញ្ចុះកោជបបានសម្រេចបដូរនីតិវិធីដោះស្រាយបណ្ដឹងពីសវនាការជាសាធារណៈទៅជាសវនាការសង្ខេបចាប់ពីថ្ងៃទី15មករាទៅ ក្នុងនៃនេះកោជបក៏ពិនិត្យទៅលើប្រភេទនៃពាក្យបណ្ដឹងដែលប្រសិនបើបណ្ដឹងនោះតើតោងទៅនឹងច្បាប់ដែលមានចែងស្រាប់កោជបនឹងដោះស្រាយតាមសវនាការសង្ខេបក៏ប៉ុន្តែប្រសិនបើបណ្ដឹងនោះតើតោងអង្គហេតុដែលត្រូវការព័ត៌មានបន្ថែមនិងដោះស្រាយតាមរយៈសវនាការសាធារណៈយឺស្ដាប់សេចក្តីរាយការណ៍របស់អ៊ីងកឹមហុងឡើងវិញ
ក្រុមហ៊ុនបដិមុខកាហ្វេ កម្មវិធីនេះសហការឧបត្ថម្ភដោយស៊ីនវិនយូជាក្រុមហ៊ុនផ្ដាច់មុខកាហ្វេពីប៉ៃលិននិងមណ្ឌលគិរីដែលមានតែមួយគត់នៅកម្ពុជាកាហ្វេហ្វូណុនសញ្ញាមេដៃកាហ្វេធម្មជាតិសុទ្ធឈ្ងុយឆ្ងាញ់ផលិតដោយក្រុមយុវជនយុវនារីខ្មែរសាកលវិទ្យាល័យឯកទេសនៃកម្ពុជាCUS សិក្សាដើម្បីបុគ្គលិកលក្ខណៈសម្បត្តិល្អប្រពៃសិក្សានិងCUS ម៉ាស៊ីនតែក្តៅម៉ារីណៃជាផលិតផលលំដាប់ថ្នាក់លេខ1របស់ប្រទេសជប៉ុនមានគ្រប់ប្រភេទតាមតម្រូវការរបស់លោកអ្នករដ្ឋការកម្ពុជាប្រចាំថ្ងៃរយៈពេល២មួយឆ្នាំ២០១៦កន្លងទៅនេះវិស័យសហកម្មកាត់ដេរនិងដេរស្បែកជើងកម្ពុជាត្រូវរដ្ឋាភិបាលវៀតណាមថាមានស្ថានភាពល្អប្រសើរដោយសារមានកំណើននៅក្នុងការនាំចេញវិវាទការងារមានការថយចុះផលិតភាពដំណើរការទៅដោយរលូន ចំណុចវិជ្ជមានទាំងនេះត្រូវបានគ្រប់គ្រងដោយក្រុមអ្នកសហជីពក៏ប៉ុន្តែនៅតែមានភាពអវិជ្ជមានច្រើនទាក់ទងទៅនឹងលក្ខខណ្ឌការងារហើយសេរីភាពសហជីពត្រូវមានដឹកនាំសហជីពមួយចំនួនមើលឃើញថាកាន់តែចង្អៀតបន្ទាប់ពីច្បាប់ស្តីពីសហជីពត្រូវបានបង្កើតឡើងនិងដាក់ឲ្យអនុវត្តតទៅនេះសូមបញ្ជាក់សកលវិការរបស់ញឹមសុផល ទាក់ទងទៅនឹងស្ថានភាពវិស័យកាត់ដេរនិងដេរស្បែកជើងនៅឆ្នាំ2017និងសុខភាពរបស់វិស័យនេះនៅឆ្នាំ2017ល្អឬអាក្រក់យ៉ាងណានោះលោកហេងសួរអ្នកនាំពាក្យក្រសួងការងារលើកឡើងពីសុទ្ធិនិយមនិងក្តីសង្ឃឹម ហើយនឹងចំនួនកម្មករនិយោជកបងយើងដែលធ្វើការនៅផ្នែកនេះយើងឃើញថានៅមានការកើនឡើងគឺថាចំនួនរោងចក្រមានការបិទច្រើនជាងឆ្នាំទៅក៏ប៉ុន្តែចំនួនដែលបើកក៏មានការកើនជាងឆ្នាំទៅហើយចំនួនដែលបើកគឺច្រើនជាងចំនួនដែលបិទហើយរោងចក្រដែលគាត់នៅដំណើរការគឺគាត់បានពង្រីកខ្សែសង្វាក់ផលិតកម្មរបស់គាត់ហើយផលិតផលដែលរោងចក្រធំៗផលិតទៀតសោតគឺមានតម្លៃខ្ពស់ជាងមុនអញ្ចឹងវាធ្វើឲ្យចំនួនអ្នកដែលធ្វើការក្នុង វិស័យនេះគឺកើនហើយទួលេខនៃការនាំចេញក៏មានការបន្តកើនឡើងអញ្ចឹងខ្ញុំគិតថាសារភាពវិស័យវិនិយោគនិងកាត់ដេរនៅកម្ពុជានេះគឺនៅមានលក្ខណៈវិជ្ជមានឡើយទោះបីជាយើងនៅមានចំណុចប្រឈមខ្លះប៉ុន្តែចំណុចប្រឈមទាំងអស់នេះយើងគិតថានឹងអាចគ្រប់គ្រងបានលោកអធនប្រធានសហភាពការងារកម្ពុជាបង្ហាញពីការពិនិត្យឃើញជាក់ស្ដែងដែរថា ខ្ញុំយងទៅលើរបាយការណ៍ឆ្នាំចាស់ហើយនឹងយងទៅលើស្ថានភាពឆ្នាំថ្មីដែលមានរោងចក្រការឡើងដល់ទៅ149រោងចក្រហើយមានខាងនោះមានការបិទមួយចំនួនដែរហើយការបិទហ្នឹងខ្លះបិទលើការខ្លះទៀតបិទជារបៀបវាល្បិចកលអាក្រក់ផងដល់បដូររោងចក្រពីពេញទៅតាមខេត្តហ្នឹងអញ្ចឹងយើងអាចនិយាយថាស្ថានភាពប្រទេសកម្ពុជានៅតែអំណោយផលទៅសហការហ្នឹងហើយឆ្នាំក្រោយ
ខ្ញុំគិតថាវាលំខានឡើងទៀតអំពីចំនួនការបញ្ជាទិញយ៉ាងវាអត់មានការប្រចោលជាមួយគ្នានេះលោកប៉ៅស៊ីណាប្រធានសហព័ន្ធសហជីពចលនាកម្មករបានលើកឡើងពីចំណុចខ្លះទទួលបានការសរសើរតែច្បាប់ស្ដីពីសហជីពជារនាំងសេរីភាពរបស់អ្នកសហជីព ខ្ញុំមើលឃើញថាទាក់ទងទៅនឹងអត្ថប្រយោជន៍ជាងឃើញថាមានលក្ខណៈមានការវិវត្តមានថាមានលក្ខណៈល្អប្រសើរជាងមុនបន្ទាប់បីវាមានការសង្កេតថាទោះបីវាឡើងមិនទាន់ដល់កម្រិតក៏ដោយប៉ុន្តែវាមានការវិវត្តល្អប្រសើរជាងមុនប៉ុន្តែបើយើងក៏លើកទៅមើលសិទ្ធិរបស់កម្មករយើងឃើញថាស្ថានភាពអត់ល្អទេគឺជាស្ថានភាពមួយដែលកំពុងតែប្រយុទ្ធបរំខណៈដែលច្បាប់ ស្ដីពីសហជីពនឹងវិជារនាំងក្នុងការគ្រប់នៅសិទ្ធិសេរីភាពរបស់កម្មករយុទ្ធក្រឹត្យសហជីពនៅក្នុងការស្វែងរកប្រកបរជាការបង្កើតនៅសហជីពមួយការពីសិទ្ធិលោកខោតយោជន៍បងប្អូនកម្មករហើយសហជីពសហព័ន្ធសហជីពក៏ប្របាក់នៅក្នុងការប្រើប្រាស់នៅទូនីតិរបស់ខ្លួនក្នុងការការពារបងប្អូនសមាជិកសមាជិកដែរនេះគឺជាប្រយោជន៍យើងមើលឃើញបាទ ទោះយ៉ាងណាអ្នកនាំពាក្យក្រសួងការងារលោកហេងសួរក៏បានលើកឡើងពីចំណុចប្រឈមកន្លងមកដែរតែចំណុចនេះមានភាពប្រសើរហើយដោយការសម្របសម្រួលគ្នារវាងភាគីពាក់ព័ន្ធនានា ចំណុចប្រឈមមួយដែលយើងតែងតែបានឃើញពីកន្លងមកតំណាក់តំណងរវាងកម្មករយុជក្រៃនិងយុជមិនសូវជារលូនឯនេះយើងឃើញថាក្នុងរយៈពេលមួយឆ្នាំចុងក្រោយនេះគឺថាតំណាក់តំណងរវាងភាគីទាំងពីរនេះគឺមានលក្ខណៈល្អប្រសើរជាងមុនអញ្ចឹងវានឹងអាចជួយសម្រួលទៅដល់ខ្សែសង្វាក់ប្រតិកម្មនៅក្នុងឆ្នាំថ្មីដែលប្រែទៅលើភាពចាស់ទុំនៃភាគីទាំងពីរនេះខ្ញុំជឿថាវានឹងធ្វើឲ្យវិស័យនេះមិនត្រឹមតែរក្សា នៅស្ថានភាពបដែរនេះគឺខ្ញុំមានការកើនឡើងឡងផងដែរបាទនៅមានចំណុចជាច្រើនទៀតដែលត្រូវបានកត់សម្គាល់ដោយថ្នាក់ដឹកនាំសហជីពផ្សេងៗគ្នាលោកអាធុនបញ្ជាកម្មតើតាមយើងនិយាយមើលបើទោះបីជាសញ្ញានៃការឡើងហ្នឹងក៏នៅបញ្ហាដែលវិការមានសម្រាប់សិទ្ធិកម្មករឬក៏សម្រាប់ជីវភាពកម្មករវានៅបញ្ហាទេហើយទៀតគឺការធ្វើទៅយើងឃើញថា មានការកែតម្រង់ខ្លាំងពីការយកគុណតយឬក៏តាំងកងត្រូលហ្នឹងមានការថយចុះហើយអគិសនីហ្នឹងក៏មានការកើនឡើងចង់និយាយថាវាសម្បូរបែបជាងមុនខ្លះហើយចំពោះហេដ្ឋារចនាសម្ព័ន្ធហ្នឹងរដ្ឋក៏បានរៀបចំខ្លះអញ្ចឹងយើងមើលទៅគឺបញ្ហានេះវានៅចង់និយាយថាអាចកែបានខ្លះប៉ុន្តែវាអត់ស្មានមិនអស់បើសិនជាស្ថាប័នតាមចិត្តកែនៅការយល័យថាបតីហ្នឹងកាត់បន្ថយ ថាអ្នកជាប់ពាក់ព័ន្ធខោប្រយោជន៍ជាភិហុនឬក៏ការនៅក្រុមហ៊ុនបានកាន់តែច្រើនទៀតគឺថាវាកាន់តែល្អអាចតាមទៀតណាលោកប៉ាស៊ីណាទោះបីការនាំចេញមានការហានឡើងក៏ដោយប៉ុន្តែអ្វីដែលជាភាពសហជីពកង់ឃើញគឺត្រឹមនឹងការកើនឡើងក៏ដូចជាត្រឹមនឹងការវិវត្តផ្សេងៗក៏យើងត្រូវតែវិវត្តអំពីសិទ្ធដែរពីព្រោះថាសិទ្ធគឺត្រូវតែធានាដោយច្បាប់ ជាការធ្វើវិនិយោគការធ្វើប្រតិកម្មផ្សេងៗក៏ត្រូវអនុវត្តទៅតាមស្តង់ដារនៃសិទ្ធិមនុស្សឬជាការគ្រប់សិទ្ធិកម្មករដែរអញ្ចឹងយើងមិនអាចមើលឃើញតែផលចំណេញតាមផ្នែកហើយយើងគិតអំពីសិទ្ធិសេរីភាពកម្មករទេអានេះគឺវាខុសជាមួយគ្នានេះលោកហេងសួរពន្យល់តាក់ទងទៅនឹងបញ្ហាអគិសនីផលិតភាពនិងបញ្ហាផ្សេងៗទៀតដែលកន្លងមកជាការត្អូញត្អែររបស់សហជីពក៏ដូចជាភាគីនយោជកបើយើងពិនិត្យទៅលើផែនការ ប្រព្រឹត្តដំណ័យអគិសនីរបស់អាញាធរអគិសនីក៏ដូចជាបរដ្ឋាភិបាលយើងឃើញថាដំណ័យអគិសនីរបស់កម្ពុជាពីពេលលើនេះតទៅគឺមានតែថយចុះមានន័យថាវានឹងឆ្លើយសង្វាក់ផលិតកម្មរបស់រោងចក្រទាំងឡាយដែលប្រើប្រាស់អគិសនីនេះនឹងកាន់តែធូរថ្លៃទៅហើយមួយទៀតរដ្ឋាភិបាលក៏បានខិតខំធ្វើម៉េចវិនិយោគបន្ថែមទៅលើធនធានមនុស្សចង់បង្កើនផលិតភាពនៃកម្លាំងពលកម្មរបស់យើងដើម្បីធ្វើម៉េចឲ្យវាឆ្លើយតបទៅនឹងកំណើនប្រា
ហើយជាមួយគឺត្រូវផ្សារភ្ជាប់ទៅនឹងផលិតភាពនៃកម្លាំងពលកម្មហើយភាគីសហជីពរបស់យើងក៏ទទួលស្គាល់លើចំណុចនេះដូចគ្នាអញ្ចឹងខ្ញុំគិតថាអ្វីដែលជាការបារម្ភរបស់យុវជននេះយើងក៏បានដោះស្រាយហើយលោកហេងស៊ូបន្ថែមអ្វ
quay để chỉ cả được tụ cốt tới rồi mà cứ xuống cả như thế những khi nó tham ăn đẹp quan và rồi có được chia tham ăn xem chuyện này cứ có những cái sầm luôn này phải mất vào tập vào một lớn đã ao nhiên tập quan online mà chỉ lớn là phải thua mấy rồi cả một bình bạc mất nón chen rồi ngồi có nón châu một thủ thiệt hại những cảnh cảnh như là cái này như xua chỉ muốn hơi sắp là anh chẳng xin kết tha viên đang chui đọc sai bóng vào rồi mà cái kia nhiều chút bao nhiêu មកចំនួនហួចហើយច្រើនដែរបាទដោយយល់ព្រមចំពោះការលើកឡើងរយៈពេលមួយឆ្នាំកន្លងទៅនេះពីភាពប្រសើរនៅចំណុចខ្លះៗតែផ្ទុយទៅវិញលោកប៉ាវស៊ីណាសង្កេតឃើញថាវាជារឿងធ្ងន់ធ្ងរដែលសិទ្ធិសេរីភាពរបស់សហជីពការពារសិទ្ធិកម្មករងនៅគម្លាតយើងឃើញមានចំណុចអវិជ្ជមានច្រើន ជាពិសេសដូចជាសំណើរឡើងអញ្ចឹងយើងឃើញថាករណីកូនកម្មនៅតែបន្តកើតមាន ដែលវិជ្ជាជួបគាត់អត់បានអនុវត្តច្បាប់ទី1ទី2ពាក់ព័ន្ធទៅនឹងបញ្ហាសុខភាពការធ្វើដំណើរគឺយើងឃើញថាកាន់តែប្រឈមគណៈដែលយើងមើលឃើញថាករណីគ្រោះថ្នាក់ស្ទើរតែកើតឡើងជារៀងរាល់ថ្ងៃពាក់ព័ន្ធនឹងការធ្វើដំណើររបស់បងប្អូនកម្មករប៉ុន្តែករណីសន្លប់យើងឃើញមានការថយចុះរីឯប្រាក់ឈ្នួលយើងឃើញថាមានការកើនឡើងជារៀងរាល់ឆ្នាំប៉ុន្តែបញ្ហាសិទ្ធិសេរីភាពកំពុងតែដើរថយក្រោយ លោកអធិជនបន្ថែមពីលើអ្វីដែលលោកប៉ៅស៊ីណាលើកឡើងការប្រជុំវាមិនមានវាលក្ខណៈត្រង់ទេធំប៉ុន្តែពលនិយាយពីសិទ្ធិកម្មករនោះវាមានការធ្លាក់ចុះដោយសារតែមានការបារម្ភពីហៅរដ្ឋបាលច្រើនចំពោះការតវ៉ាផ្សេងៗតែវាប៉ះពាល់ទៅដល់ដំណើរការនៃការគ្រប់គ្រងរដ្ឋរបស់ពួកគាត់ហើយដូចជាផ្នែកជំនាញការជួងជ្រែកទៅដល់នយោជកដើម្បីឲ្យនយោជកហ្នឹងបាយចិត្តឲ្យច្រើនអញ្ចឹងវាប៉ះពាល់ទៅដល់សិទ្ធិកម្មករនោះច្
ងនៅក្នុងឧស្សាហកម្មកាត់ដេរលោកហេងសួរឲ្យដឹងថានៅក្នុងវិស្វកម្មរបស់ក្រសួងគឺយើងត្រូវបង្កើតឲ្យមានបរិយាកាសការងារល្អហើយធ្វើឲ្យសង្វាក់ផលិតកម្មដំណើរការទៅដោយរលូនទាំងកម្មករយោជកសប្បាយចិត្តនិងបំពេញការងារហើយអ្នកដែលបញ្ជាទិញពីកម្ពុជាយើងក៏គាត់មានជំនឿក្នុងចិត្តថាផលិតផលដែលចេញពីកម្ពុជាយើងជាផលិតផលដែលគ្រប់ទៅតាមស្តង់ដារល្អណាស់អញ្ចឹងខ្ញុំជឿថាអ្វីដែលក្រសួងបានខិតខំនិយាយកន្លងមកនេះគឺក្នុងគោលដៅនឹងហើយកន្លងមកនេះគឺអាចារ្យរដ្ឋមន្ត្រីលោកបានដាក់ចេញនូវផែនការយ៉ាងច្បាស់លាស់មួយគឺថាធ្វើម៉េចបញ្ចប់ចំនួនវិវាទបុគ្គលក្តីវិវាទរួមក្តីឲ្យបានលឿនដើម្បីកុំឲ្យវាឈានចេញទៅដល់ករណីធ្វើកោតកម្មហើយបើសិនជាចេញទៅដល់រូបភាពជាកោតកម្មក៏ត្រូវតែមានយន្តការធ្វើម៉េចហើយភាគីពាក់ព័ន្ធរកដំណោះស្រាយដែលអាចទទួលយកបានមួយឲ្យបានកាន់តែលឿនកាន់តែឆាប់ដើម្បីធ្វើម៉េចឲ្យស្ថានភាពទៅក្នុងវិជ្ជាជីវៈនេះគឺថាអាចទទួលយកបានរបស់យើងបានឈានមកដល់ទីបញ្ចប់សូមអរគុណសិដ្ឋាដែលបានបញ្ជាផ្នែកបច្ចេកទេសនៅពេលនេះនាងខ្ញុំរិទ្ធមូនីកានិងសហការីវិទ្យុបារាំងសូមអរគុណនិងសូមជម្រាបលា